សរេចកិច្ចនេតិមេត្រីក្រុមហ៊ុនផ្តល់សេវាកម្ម streaming <Sýstas> ដ៏ល្បី Netflix បានចាប់ផ្តើមដំណើរថ្លៃជាវបន្តថែមទៀតដោយការដល់22.99ដុល្លារក្នុងមួយខែទៅកាន់ទីផ្សារមួយចំនួនរួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងបារាំង ក្រុមហ៊ុនផ្តល់សេវាកម្ម streaming ដ៏ល្បី Netflix ចាប់ផ្តើមដំឡើងថ្លៃជាបន្តបន្ទាប់នៅទីផ្សារមួយចំនួនរួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងបារាំងចំពោះគម្រោងបង់ប្រាក់ premium គ្មានការផ្សាយពាណិជ្ជកម្មបានដំឡើងថ្លៃ3ដុល្លារបន្ថែមទៀតកើនឡើងដល់22.99ដុល្លារក្នុងមួយខែចំណែកឯគម្រោងបង់ប្រាក់ធម្មតាបានដំឡើងថ្លៃ2ដុល្លារបន្ថែមកើនដល់11.99ដុល្លារក្នុងមួយខែនេះបើយោងតាមការជិះផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី20ខែតុលា ឆ្នាំ2023បើទោះបីជា Netflix បានបន្តដំឡើងថ្លៃជារបស់ខ្លួនជាបន្តបន្តក៏ដោយក៏ក្រុមហ៊ុនផ្ដល់សេវាកម្ម Stream នេះនៅតែទទួលបានអតិថិជនកើនឡើងជារៀងរាល់ឆ្នាំជាក់ស្ដែងការពីពេលថ្មីថ្មីនេះ Netflix បានប្រកាសថាខ្លួនទទួលបានអតិថិជនថ្មីសរុបចំនួន9លានអ្នកឯណោះនៅទូទាំងពិភពលោកកាត់ត្រឹមត្រីមាសទី3កន្លងទៅនេះទាំងនេះត្រូវបានគេរំពឹងថាតំណងជាដោយសារកតាមួយចំនួនរួមទាំងការបង្ក្រាបរបស់ក្រុមហ៊ុនលើការចៃដន្យរំលេចពាក្យសម្ងាត់ នឹងលំហោនៃកម្មវិធីថ្មីជាបន្តបន្តគួរចម្រាបថាក្រោយការប្រកាសដំឡើងថ្លៃរបស់ Netflix ភាគហ៊ុនរបស់ក្រុមហ៊ុននេះបានកើនឡើងដល់390.80ដុល្លារក្នុងការបន្តការជញ្ដោពីដំឡៃបတ်346.19ដុល្លារក្នុងមួយហ៊ុន